Just a rapper, the camp for a minute, can take over GG, John Crony, that could ban a dung tie, Adam Chansarun, ban a nom, the doll, and Yato, that day, no preacher, but right, like a cobra ball cap, said Lou, Mark P. Pramoy Pum, no knock, stroke, tram cock. So, crook, crong, tuck, no to nook, tuck, no chew, terrace, a conchur, a battle all. Cat and nomic band for lang cannot pay die Adam Chansarun, so that's a natural winning bomb own, preacher, but right, like a cobra ball cap, said Lou, so that no knong, cum ching toe, no knong, stroke, tram cock, cat a cow. នឹងកម្លាំងប្រជាការពារភូមិនគរបាលប៉ោះរដ្ឋបាលឃុំលោកស្រីអុកសាវុនប្រធានក្រុមការងារឃុំជើងតោងក៏បានជម្រាបដល់អង្គប្រជុំនៅស្ថានភាពអាជីវកម្មខ្សាច់របស់បងប្អូនប្រជាជនប្រមួយភូមិនិងក្នុងចំណោមដល់ប្រមួយភូមិត្រូវជា168ដឹកជញ្ជូនដូចជាឡានកែច្នៃកុយយុទ្ធនិងរទេះគោខ្លះប្រើកុយយុទ្ធ150គ្រឿងរទេះគោចំនួន58រទេះនិងឡានកែច្នៃចំនួន3គ្រឿង ដល់លេខមានតែ3ភូមិប៉ុណ្ណោះដែលមានដេប៉ូស្តុកសាច់ចំនួនទទួលបានពី ចាក់4ខ្សែទៀតនាំពីចាក់ទឹកពីប្រឡាយទាំងនេះសម្រាប់ចែកចាយទឹកទៅដល់ស្រែទូទាំងឃុំនិងជាពិសេសនៅភូមិ10នៅតំបន់ទំនាបប៉ុន្តែនៅក្នុងភូមិទាំងនេះអាចទទួលបានការស្រោចស្រពពីរបបទឹកនៃចាក់ទំនប់ពីរទៀតគឺទំនប់មឿនចាយប្រវែង1300ម៉ែត្រកសាងដោយអង្គការស្ពានកម្ពុជាហូឡង់និងទំនប់រិចនៅភូមិសណ្ដាយកសាងដោយសប្បុរសជនអាដាមក៏បានចាប់ពំនាំ ទៅដល់អញ្ញាធិបតេយ្យនិងបងប្អូនប្រជាពលរដ្ឋទាំងអស់សូមគ្រប់គ្រងទឹកនៅចាត់ទំនប់ទាំងពីរនេះឲ្យបានល្អនិងជួយថែរក្សាកូនឈើដែលបានដាំនៅតាមទំនប់ឲ្យបានដុះលូតលាស់បានល្អជាមួយគ្នានេះផងដែរក្រុមការងារចោះជួយឃុំនិងក្រុមប្រឹក្សាឃុំរួមជាមួយនឹងជំនាញត្រូវតែចោះសិក្សាពីស្ពានចាតុងងៅកំពុងតែហូរច្រោះខ្លាំងដោយបណ្ដាលឲ្យបាក់ដីដោយមិនអាចបានស្មានលើគ្រោះថ្នាក់នេះពេលខាងមុខ ចំពោះសំណុំពររបស់បងចាអុកអានដែលកំពុងតែប្រកបរបរកោកខ្សាច់លក់ដែលសូមជួយជុលផ្លូវកំពុងតែខូចខាតនោះអាដាមដិតទេស្រមត្រីច័ន្ទសរុនចាននឹងក្រុមការងារជាមួយនឹងចារដ្ឋអំណាចនឹងយកទៅពិចារណាបន្តទៀតចាអាដាមទេស្រមត្រីច័ន្ទសរុននឹងក្រុមការងារក៏បានអញ្ជើញចែកនៅចាអនុសាវរីជូនតដល់បងប្អូនដែលបានចូលរួមដោយម្នាក់ៗទទួលបានសរងនឹងថាវិការមួយចំនួន ត្រង់អាដាមបញ្ជាទីអលលស្រីនៅក្នុងជាទីមេត្រីតទៅទៅនឹងវគ្គទី1នៃព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាខណៈពេលនេះក៏បានឈានចូលដល់ទីបញ្ចប់ផងដែរជាបន្តប្រិយមិត្តទូរទស្សន៍ទីកជនចាសសូមរង់ចាំតាមដានទស្សនាជាបន្តទៅកាន់វគ្គទី2នៃព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិ